សួស្តីបងប្អូនទាំងអស់គ្នានេះគឺជាប័ណ្ណបង្ហាញពីក្រុមហ៊ុន Mscape ដែលមានឈ្មោះពេញថា Urich International Market Cambodia Co Ltd Mscape ត្រូវបានចុះបញ្ជីជាផ្លូវការនៅក្នុងប្រទេសកម្ពុជាដែលបានអនុញ្ញាតបានជាផ្លូវការនៅក្នុងខែមីនាឆ្នាំ2021ដែលទទួលស្គាល់ដោយនយត្តិករមូលប័ត្រកម្ពុជា Mscape មានទីតាំងស្ថិតនៅសង្កាត់ទឹកក្លាលើផ្លូវ2004រាជធានីភ្នំពេញ EMS គេមានត្រឹមតែបានចុះបញ្ជីស្របច្បាប់នៅក្នុងព្ររាជជាជាតិកម្ពុជាដែលស្ថិតនៅក្រោមការទទួលស្គាល់ពីនាយក្ដីមូលបាតកម្ពុជាដែលហៅកាត់ថា SEOC តែប៉ុណ្ណោះទេចាយើងក៏បានចុះបញ្ជីបន្ថែមទៀតនៅប្រទេសអូស្ត្រាលីដែលហៅកាត់ថា ASIC ចាដែលអាចចុះបញ្ជីនៅប្រទេសអូស្ត្រាលីបាននេះក៏យើងត្រូវបើកករណី Trust Account ដែលត្រូវតម្រូវលុយចំនួន1លានដុល្លារចាហើយបន្ថែមពីនេះទៀតយើងក៏បានបង្កើត នៅប្រទេសមួយទៀតគឺម៉ាឡេស៊ីចាដែលធ្វើឲ្យមានចម្រុកចិត្តទៅដល់អតិទិជនໃນក្នុងការធ្វើការដាក់ប្រាក់របស់ពួកគាត់ក្នុងការជួយដោះជាមួយនឹងក្រុមហ៊ុនយើងផលិតផលរបស់ M-Scape មានការជួយដោះដោយជា Indict Stop សន្ទុះបានពាក្យហ៊ុនលុយប្រេងមានប្រាក់ជាដើមជានេះទៅទៀត M-Scape ក៏បានធ្វើការ sponsor ទៅក្រុមកីឡាបាល់ទាត់ប្រភពនោះដែលមានឈ្មោះថា Dogman នៅប្រទេសអាឡាមងផងដែរ MSK <im> គឺជាក្រុមហ៊ុនកំរៃជើងសាផ្នែកឧបករណ៍និស័នដែលយើងធ្វើការទូទាត់ទៅអតីតជនតាមរយៈការបញ្ជូនរាល់ទឹកប្រាក់ដែលអតីតជនបានវិញ្ញោជទៅ LP របស់ពួកយើងចាយើងមិនមែនជាប្រភេទក្រុមហ៊ុនដែលធ្វើការទូទាត់ដល់ខ្លួនឯងទេយើងជាប្រភេទក្រុមហ៊ុន STP Broker មានន័យថាគឺជាប្រភេទអេបបូកឃឺដែលมันຕົកលុយនៅក្នុងក្រុមហ៊ុនទេគឺយើងបញ្ជូនទៅលើទីផ្សារអន្តរជាតិតែម្ដងរៀបរាល់ໃນការចូលផ្សារគឺមានសភាពលឿនដោយសារតែយើងមានវេតផ្លាតហ្វមដែលមានស្តង់ដាអន្តរជាតិរួមរាល់ប័ណ្ណកាដកនិងដាក់លុយគឺយើងធ្វើតាមយុទ្ធសាស្ត្រធនគារដែលយើងមានធនគារដៃគូសហការគឺធនគារភ្នំពេញពាណិជ្ជហើយបងប្អូនក៏អាចបើកនិងដាក់លុយនៅក្នុងគ្រប់ធនគារទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាផងដែរ នីតិអញ្ញាប័នដែលទទួលស្គាល់ដោយនាយកតកមូលបដ្ឋកម្ពុជាដែលបានចេញជាផ្លូវការកាលពីខែមិថុនាឆ្នាំ2021នេះគឺជា website ផ្លូវការរបស់ប្រទេសអូស្ត្រាលីដែលខាងក្រមហ៊ុន AMScap បានចុះបញ្ជីបន្ត ائم ជាមួយប្រទេសអូស្ត្រាលីដែលមានអញ្ញាប័នឈ្មោះថា ASIC ដែលមានលេខសម្គាល់430091ដែលបងប្អូនអាចរកអញ្ញាប័ននេះបាននៅក្នុង website មួយនេះ ជាម្ដងកន្លែងនេះគឺជាវគ្គផ្លូវកាត់មួយដែលបងប្អូនចូលជិតខាងវិស័យជួយដូររូបបៃតនអន្តរជាតិនេះប៉ុន្តែយើអត់ទាន់មានចំណេះដឹងក្នុងវិស័យនេះខាងយើងបានសហការជាមួយនឹងក្រុម Trader ប្រកបប្រកាយដែលមាន W P A T ជាដើមនេះគឺពួកគាត់គឺជាអ្នកដែលមានសមត្ថភាព Trade នៅក្នុងរយៈពេលដែលយើងបានតាមដានជាមួយគាត់នេះគឺ9ខែចុងក្រោយដែលគាត់អាចរកផលចំណេញនៅក្នុងមួយថ្ងៃប្រហែលជា0.93%ហើយនៅក្នុងរយៈពេលដែលអតិទិជន បានដាក់លុយជាមួយគាត់10000ដុល្លារគាត់អាចរកផលចំណេញបាន1319%នេះជាលទ្ធផលដែលគាត់បាននៅ Trade កន្លងមកចា៎លទ្ធផលនេះបង្ហាញនៅក្នុង My Facebook អញ្ចឹងសម្រាប់បងប្អូនដែលចង់ដឹងពីប្រវត្តិបន្តថែមនៃក្នុងការ Trade របស់គាត់នេះយើងខ្ញុំនឹងអាចផ្ញើ link ជូនបងប្អូនបានតាមរយៈការ comment ត្រូវការឆែកប្រវត្តិរបស់ពួកគាត់នៅតាម chat នេះស្រាប់ ហើយក្រៅពីនេះយើងក៏មានបើកការបណ្ដុះបណ្ដាលជាទៀងទាត់តាមរយៈការបណ្ដុះបណ្ដាលដែលផ្ទាល់និងការបណ្ដុះបណ្ដាលតាម online ដែលបងប្អូនអាចសាកសួរព័ត៌មានទៅតាមអ្នកដែលបានអញ្ជើញបងប្អូនចូលរួមនៅក្នុងការសិក្សានេះដែលផ្ទាល់បានឬក៏ chat ឬក៏ comment នៅក្នុងវីដេអូនេះទៅខាងខ្ញុំនឹងតាក់ទងទៅជួយបងប្អូនវិញការរៀននេះគឺមិនគិតថ្លៃទេគឺពួកយើងផ្ដល់ជូនចំណេះដឹងដើម្បីឲ្យបងប្អូនតែមានសមត្ថភាព trade បានតែខ្លួនឯង សម្រាប់បងប្អូនដែលអត់ទាន់មានពេលចូលរៀនវគ្គបដិបដាលជិះក្រមបងប្អូនក៏អាចតាក់ទោមកខាងខ្ញុំផ្ទល់ដើម្បីមកសិក្សាបន្ថែមដល់ផ្ទល់នៅក្រុមហ៊ុនបានដែរគ្រប់ពេលវេលាដែលខាងយើងធ្វើការគឺពីច័ន្ទដល់ថ្ងៃសុក្រម៉ោង8ព្រឹករហូតដល់ម៉ោង5ល្ងាច